welcome to enjoy studies all English of consonant of English. My channel YouTube's name is English Learning for the Khmer language អង់គ្លេសអ្នកស្រុកស្រែស្វាគមន៍ជួបមួយខ្ញុំបាទសែនស្រស់ទៀតហើយថ្ងៃនេះខ្ញុំនឹងបង្ហាញមកបន្តមេរៀនយើងទាំងអស់គ្នាទៀតគឺការរៀននៅភាសាអង់គ្លេសបន្តទៀតអំពី consonant ព្យញ្ជនៈឥឡូវយើងជិតជាប់ព្យញ្ជនៈយើងហើយបន្តមួយវីដេអូទៀតបាទហើយសង្ឃឹមថាវីដេអូមុនបងប្អូននឹងយល់នឹងធ្វើរៀនជាមួយខ្ញុំទាំងអស់គ្នាបញ្ជាក់វីដេអូនេះគឺខ្ញុំមិនមែនជាអ្នកចេះដឹងអីទេគាត់ថាអ្វីដែលខ្ញុំអាចចែករំលែកចំណេះដឹងបន្តិចបន្តួចដែលខ្ញុំមានសម្រាប់ថតវីដេអូបង្ហោះកំសាន្តលេងដើម្បីចែករំលែកដល់អ្នកដែលបានឃើញនៅវីដេអូរបស់ខ្ញុំក៏សូមខន្តីអភ័យទោសចំពោះ literature អ្នកដែលចេះភាសាអង់គ្លេសច្រើនហើយខ្ញុំមិនចេះតិចតួចទេ A B C D E ទាំងគាត់តែចែករំលែកពីចំណេះដឹងអ្វីដែលធ្លាប់រៀនមកកំឡុងមកអញ្ចឹងណាបាទអត់មានអីចេះដឹងប្រហែលទេអូខេ let's start យើងចាប់ផ្ដើមរៀនភាសាអង់គ្លេសជាមួយខ្ញុំទាំងអស់គ្នាយើងចាប់ផ្ដើមរៀនពី consonant ពីព្យញ្ជនៈឥឡូវមុនយើងវីដេអូ2មុនគឺយើងរៀនដល់ A B C D E F G H I J អញ្ចឹងយើងរៀនបាន10 consonant រៀនបាន10ព្យញ្ជនៈហើយឥឡូវយើងបន្តទៀតគឺយើងរៀនចាប់ពី K I M N O ខ្ញុំសង្ឃឹមថាបងប្អូននឹងរៀនសរសេរដូចខ្ញុំអញ្ចឹងបាទនេះគឺសរសេររៀនសរសេរនោះដើម្បីឲ្យយើងចាំពាក្យចាំប្រយោគចាំពាក្យទាំងអស់ហ្នឹងណាបាទឥឡូវយើងចាប់ផ្ដើមរៀនទាំងអស់គ្នាកុំឲ្យខាតពេលខាតវេលាគឺខ្ញុំមិនចង់ឲ្យមាននីតិច្រើនទេព្រោះការផុសទៅនៅស្រុកស្រែបាក់ផុសវីដេអូរំបានមកវីដេអូផុសអត់មានលុយចូលការទេអញ្ចឹងចេះតែចែករំលែក 4-5 ថ្ងៃចែករំលែកវីដេអូឲ្យបងប្អូនម្នាក់មួយអញ្ចឹងទៅដើម្បីបានជាការរៀនហើយទុកជាវីដេអូសម្រាប់យើងទាំងគ្នាអញ្ចឹងយើងចាប់ដើមមករៀនទាំងគ្នាមកអញ្ចឹងបងប្អូនត្រៀមប៊ិចត្រៀមសៀវភៅមកសម្រាប់យើងទុកគាត់ឬក៏យើងមិនគាត់ក៏បានយើងគ្រាន់តែស្ដាប់ទៅអូខេ let's start to study English of consonant ជាមួយខ្ញុំទាំងគ្នាអូខេយើងចាប់ដើមរៀនមុនគឺ K មុនគាត់មក K គឺមាន K តូចហើយនិង K ធំបាទគឺ K បាទយើងរៀនគាត់មកយើងមានសៀវភៅមួយគឺ K បាទ K ហើយហ្នឹងមុន K អូខេ K បន្ទាប់ពី K រួចហើយគឺ L បាទ L គឺមាន L តូចហើយនិង L ធំបាទ L តូចហើយនិង L ធំបាទ L អូខេ already រួចហើយនៅបាទបងប្អូន already okay let's start how to study consonant of the consonant next one okay cái số mà mình ơi thế này bạn và ok sorry dây liền thế bạn tốt bị hỏi cứ ẩn và anh cứ anh tôi nhưng số ông lấy cứ miền anh thông anh tôi em thông em tôi bạn ok already rồi hết nó bạnรีนอังเลตัวแต่รีนเฮยสอยสบายดีbạn từรีนโจ้rồiอย่างนี้còn ôi miền phía smoke smile bạn mưa thì nhom bằng hai bông ốn được đăng này riêng sập bay cho được nhom bạn ok already rồi nó có cái let's start next one ok let's start next one ô cứ bông tia bạn bông moan bạn bông cối bạn
O បាទ O គឺមាន O តូចហើយនឹង O ធំបាទយើងសេ O មួយមករួចសេ O តូចមួយមក O Okay finish consonant study English once this video យើងសិក្សាភាសាអង់គ្លេសបាន5ទៀតហើយក្នុងវីដេអូទី3ហ្នឹងបាទវគ្គទី3ហ្នឹងគឺយើងបាន5វីដេអូទៅហើយយើងអស់យើងបាន5ដណ្ដប់ consonant ហើយបាន15ហើយ15ហើយបាទអញ្ចឹងយើងអាននឹងរៀនទៅសេទាំងអស់គ្នាមក K L M N O បាទ K L M N O K L M N O ធម្មតាក្នុងការខ្ញុំរៀនខ្ញុំតែងតែសរសេរ K ខ្ញុំសរសេរបាទខ្ញុំសរសេរគឺខ្ញុំសរសេរ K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  បាទដើម្បីអីដើម្បីឲ្យយើងចាំដៃស្នឹកដៃបើគេហៅថា K គឺយើងដឹងថាអូអក្សរ K យើងសរសេររបៀបម៉េចហើយរបៀបម៉េចនេះគឺជាការរៀនភាសាអង់គ្លេសអូខេយើងរលឹកមេរៀនពីដើមមកយើងទាំងអស់គ្នាម្ដងទៀតអានជាមួយខ្ញុំទាំងអស់គ្នាបាន A B C D E F G H I រួច J K L M N O អញ្ចឹងយើងបាន5ដណ្ដប់ហើយបាន A B C D E F G H I J K L M N O អញ្ចឹងយើងបាន5ដណ្ដប់ហើយអូខេបងប្អូនសង្ឃឹមថាបងប្អូននឹងយល់ហើយរៀនសរសេរដូចខ្ញុំរៀនទៅអូខេវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនរំលឹកមេរៀនដូចខ្ញុំទាំងអស់គ្នាទៅបានអូខេ see you next time see you next on video of the consonant next video on the YouTube my channel on the page read learning okay see you next time goodbye ជម្រាបលាអ្នកទាំងអស់គ្នាជួបខ្ញុំនៅវីដេអូក្រោយៗទៀតបាទអរគុណជម្រាបលា Thank you.